វិភាគអន្តរជាតិតើប្រទេសអាស៊ីណាខ្លះនឹងឈរខាងចិនក្នុងវិបត្តិច្រកសមុទ្រតៃវ៉ាន់វ៉ាស៊ីនតោនមានរឿងមួយដែលបណ្ដាប្រទេសទាំងអស់ក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកប្រហែលជាមានគំនិតដូចគ្នានោះគឺស្ថានភាពបច្ចុប្បន្ននៅក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់ពិតជាគួរឲ្យព្រួយបារម្ភនិងអាចបង្កការគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅទូទាំងតំបន់ទាំងមូលក៏ប៉ុន្តែលើពីការកត់ដូចគ្នានេះពួកគេមានជំហរខុសៗគ្នាជាពិសេសនៅពេលនិយាយដល់ថាតើនរណាគួរតែត្រូវបានបន្ទោសសម្រាប់ការបង្កឲ្យមានភាពតានតឹងក្នុងពេលបច្ចុប្បន្នពោលគឺថាតើដោយសារតែដំណើរទស្សនកិច្ចរបស់ប្រធានសភាតំណាងរាស្ត្រអាមេរិកលោកស្រី Nancy Pelosi នៅតៃវ៉ាន់ឬក៏ដោយសារតែការធ្វើសម្ពាធយោធាជំវិញកោះតៃវ៉ាន់របស់ចិនខ្លែងប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃទី8ខែសីហាកន្លងទៅអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនពីងវ៉ាងវិនវិនបានអះអាងថាមានជាង170ប្រទេសនៅជុំវិញពិភពលោកដែលបានបង្ហាញការគាំទ្រចំពោះចិនពាក់ព័ន្ធនឹងសំណងរឿងតៃវ៉ាន់តែតាមរយៈសេចក្តីថ្លែងការណ៍ចេញផ្សាយដោយក្រសួងការបរទេសនៃបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចំនួន33រួមមានតំបន់អាស៊ីបូព៌ាអាស៊ីអាគ្នេយ៍អាស៊ីកណ្ដាលនិងតំបន់អូសេអានីគេសង្កេតឃើញថាមានការបញ្ចេញប្រតិកម្មផ្សេងផ្សេងគ្នាដោយខ្លះគាំទ្រចិនខ្លះគាំទ្រអាមេរិកខ្លះទៀតគាំទ្រចិនតែមិនស្គាល់តោអាមេរិកហើយគាំទ្រអាមេរិកតែមិនស្គាល់តោចិននិងភាគច្រើនចង់នៅអព្យាក្រឹតមានប្រទេសចំនួន3ដែលបានបង្ហាញការគាំទ្រដោយបើកចំហចំពោះចិនរួមមានមីយ៉ាន់ម៉ារុស្ស៊ីនិងកូរ៉េខាងជើងហើយប្រទេសទាំង3នេះបានស្គាល់តោអាមេរិកចំចំថាជាអ្នកបង្កភាពតានតឹងនៅក្នុងតំបន់ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនរបស់ដឹកនាំយោធាមីយ៉ាន់ម៉ាបាននិយាយថាដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីជាដើមហេតុបង្កឲ្យមានតានតឹងក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់រីឯកូរ៉េខាងជើងចោទសហរដ្ឋអាមេរិកថាបានលូកលាន់កិច្ចការផ្ទៃក្នុងនៃប្រទេសដទៃនិងមានចេតនាបង្កហេតុនយោបាយនិងយោធារុស្ស៊ីវិញក៏បានឆ្លៀតកលទោសអាមេរិកឥតសំចៃមាត់ដែលដោយថាទីក្រុងវ៉ាស៊ីនតោនជាមេបង្កវិបត្តិនិងបញ្ហាព្រមទាំងបំផ្លាញអធិបតេយ្យនៃប្រទេសដទៃគម្រិតគាំទ្រចិនបែបនេះគឺជារឿងកម្រតែវាក៏គ្មានអ្វីចម្លែកដែរព្រោះទាំងរុស្ស៊ីកូរ៉េខាងជើងនិងមីយ៉ាន់ម៉ាសុទ្ធតែមិនមានទំនាក់ទំនងល្អជាមួយអាមេរិកចំណែកឯប្រទេស10ផ្សេងទៀតបានបង្ហាញជំហរជិតស្និទ្ធជាមួយចិនតែក៏មិនបានកោតទោសសហរដ្ឋអាមេរិកត្រង់ត្រង់នោះដែរដោយសេចក្តីថ្លែងការណ៍នៃប្រទេសទាំងនេះជាឧទាហរណ៍ដូចជាប៉ាគីស្ថានបានបង្ហាញជំហរថាតៃវ៉ាន់ជាផ្នែកមួយមិនអាចកាត់ផ្តាច់បានពីចិនក៏ដូចជាគ្រប់គ្រងនិងបង្ហាញការព្រួយបារម្ភចំពោះការបំពានអធិបតេយ្យភាពនិងបូរណភាពទឹកដីចិនហើយអំពីលនីលក៏ឲ្យមានការលូកលាន់កិច្ចការផ្ទៃក្នុងរបស់ចិនសម្រាប់ប្រទេសចំនួន4ដូចជាឥណ្ឌានូវែលសេឡង់សិង្ហបុរីនិងវៀតណាមបានបង្ហាញជំហរឈរនៅខាងសហរដ្ឋអាមេរិកតែក៏មិនបានកោតទោសចិនត្រង់ត្រង់នោះដែរពួកគេបានលើកឡើងតែពីភាពចាំបាច់នៃការបន្ធូរបន្ថយភាពតានតឹងនិងការអត់ធ្មត់ដូចគ្នាទៅនឹងរដ្ឋបាលលោកជូបៃដិនដែលដោយមិនបានបង្ហាញពីការព្រួយបារម្ភពីអធិបតេយ្យឬក៏បូរណភាពទឹកដីអ្វីឡើយជាក់ស្ដែងសិង្ហបុរីបានសង្កត់ធ្ងន់ពីភាពចាំបាច់នៃការបញ្ជាការយល់ច្រឡំទាំងឡាយដែលនាំឲ្យមានចំនួននិងបង្កអស្ថិរភាពក្នុងតំបន់ស្របពេលឥណ្ឌាបានពន្យាពេលចេញសេចក្តីថ្លែងការណ៍រហូតតែដល់10ថ្ងៃក្រោយដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីទៅទីក្រុងញូដេលីបានចេញមុខអំពាវនាវឲ្យគ្រប់ភាគីពាក់ព័ន្ធមានការអត់ធ្មត់ខ្ពស់និងបញ្ជាសកម្មភាពឯកតាភាគីដែលអាចផ្លាស់ប្តូរស្ថានដើមនៅតំបន់ច្រកសមុទ្រតៃវ៉ាន់សម្ដៅថែរក្សាការពារសន្តិភាពនិងស្ថិរភាពក្នុងតំបន់ដោយឡែកនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកមានតែប្រទេសចំនួន2គឺជប៉ុននិងអូស្ត្រាលីដែលបានចេញមុខគ្រប់គ្រងសហរដ្ឋអាមេរិកដោយបើកចំហនិងកោតទោសចិនជំវិញការធ្វើសង្យោគយោធាជំវិញកោះតៃវ៉ាន់ដែលប្រទេសទាំងពីរនេះបានហៅថាជាទង្វើបង្កអស្ថិរភាពក្នុងតំបន់ជាការប៉ះណាសេចក្តីថ្លែងការណ៍របស់ប្រទេសនីមួយនីមួយជំវិញបញ្ហាតៃវ៉ាន់បានបង្ហាញពីគោលជំហរនៃប្រទេសទាំងនោះចំពោះសហរដ្ឋអាមេរិកនិងចិនប៉ុន្តែបណ្ដាប្រទេសក្នុងតំបន់រួមមានទាំងប្រទេសភាគច្រើនក្នុងតំបន់អាស៊ីអាគ្នេយ៍បានជ្រើសរើសយកជំហរអព្យាក្រឹតតាមរយៈការបង្ហាញការព្រួយបារម្ភនិងអំពាវនាវឲ្យគ្រប់ភាគីទាំងអស់មានការអត់ធ្មត់ប្រុងប្រយ័ត្នខ្ពស់និងបញ្ជាឲ្យបាននូវរាល់សកម្មភាពទាំងឡាយណាដែលអាចបង្កឲ្យមានភាពតានតឹងហើយជំហរបែបនេះគេបានឃើញរួចមកហើយដែរនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនក៏ប៉ុន្តែរឿងដែលសំខាន់បើយើងចង់អព្យាក្រឹតលុត្រាតែយើងខ្លួនឯងខ្លាំងដែរបារីយ៉ា